lốp sơ bân khơi rư hộp nóm nóm cỏng nóm đọt nóm bân chọc nóm bằng nóm pisky đá rư tì rư cỏ nóm chan nóm ông bèn đá rư tì sơ bân khơi nóm grau pi nóm cỏng nóm chạc nóm ông bèn nóm đọt nóm bân chọc nóm bằng nóm pisky ជាប្រុសភ្នូល្អណាស់ទំនីយទីថាអ្នកនឹងបានពេញចិត្តក្នុងការងារសង្គមនិងការរកស៊ីយល់សបិនឃើញនំផ្អែមណាស់ទំនីយទីថាអ្នកនឹងបានទទួលគេមរតកចំពោះមន្ត្រីរាជការអ្នកនឹងឡើងបុណ្យស័ក្តិយល់សបិនស៊ីនំទំនីយទីថាជាលាភធំជាជាងយល់សបិន ធ្វើឬទិញនំយូសបិនឃើញម្សៅនំទំនាយទីថាអ្នកនឹងមានការពិភាក្សាឬការសម្រេចចិត្តមួយយ៉ាងសំខាន់យូសបិនមិនព្រមទទួលយកនំទំនាយទីថាអ្នកនឹងជួបភាពក្រខ្សត់សបិនឃើញឬធ្វើឬទិញ ឬគ្រាន់តែកុនមើលនំកងទំនាយទីថានឹងមានចេញដំណើរឆ្ងាយសបិនស៊ីឬធ្វើឬទទួលយកនំដុតទំនាយទីថានឹងមានការឆ្លុះប្រកែកគ្នាដោយសារតែរឿងរកកំផែលនំបញ្ចុកវិញម្ដងសបិនឃើញនំបញ្ចុក យល់ឃើញឬក៏យល់សបិនឬស៊ីនំបញ្ចុកទំនាយទីថាឲ្យប្រយ័ត្នចាញ់បោកគេនំប៉័ងយល់សបិនឃើញនំប៉័ងចាស់ពូស្រអាប់ហើយរឹងទំនាយទីថាក្តីកង្វល់ដែលនំអោយអ្នកមួម៉ៅនោះស្រាប់តែលេចចេញពីក្នុងគ្រួសារអ្នកតែម្ដងយល់សបិនដុតនំប៉័ងឬឃើញវានៅថ្មីថ្មី សពបូរៈបាទគឺមានថាសម្បល់សឆ្ងាញ់ទំនាយទីថាអនាគតអ្នកនឹងបានរឿងមុំគឺអ្នកនឹងបរិបូរដោយទ្រព្យប្រាក់កាសនិងសុខភាពយូសបិនឃើញនំចាក់នំអំបែងយូសបិនធ្វើនំចាក់ឬនំអំបែងឬឲ្យនំនេះទៅគេទំនាយទីថា នឹងជួបការរីចម្រើនដ៏រំភើបនៃសង្គមយល់សបិនពីនំចាក់ក្តីនំអំបែងក្តីទំនាយជួយទំនាយជាថាជាជោគជ័យក្នុងការងារ